โอเคสวัสดีเนี่ยทุกท่านนะไงថ្ងៃនេះដែរខ្ញុំមកធ្វើការប្រាប់ពីរបៀបមួយរបៀបប៊ូតSD របស់វានឹងឲ្យមើលចូលគ្នាទៅជា Fusion Drive អញ្ចឹងសម្រាប់ iMac 2017-18អីវានឹងមាន Hard Disk ចំនួន1និង SD អីអញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាគាត់ដល់ដោត Flash OS មកហើយចុច Boot OS នេះទាំងអស់គ្នាត្រូវការអញ្ចឹងណាដូចនេះខ្ញុំត្រូវការ OS ទៅ OS Ventura អញ្ចឹងខ្ញុំ Boot ហើយចេញមកដល់កន្លែងនេះពេលទៅយើងស្រាច់ OS ហើយណាអញ្ចឹងអ្នកទាំងអស់គ្នាគាត់ចូល DJT មកដល់កន្លែងនេះអ្នកទាំងអស់គ្នាចុច line view នេះសូយក all device មកអញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញទី1នេះអូខេទី1របស់វា Apple SD នេះដល់28GB ទេហើយជាងនេះ512ដូចរបស់ខ្ញុំអញ្ចឹងណាវាបែកចេញគ្នាវាអត់មើលជា Fusion Drive ទេអ្នកទាំងអស់គ្នាគាត់ថាឆ្លិចមួយមួយហើយ Arrest វាអស់មក Arrest ទី1ហើយ Arrest ទី2ហើយយើងខ្វែងវាចេញវិញ Arrest ហើយណាយើងខ្វែងវាចេញវិញមកអញ្ចឹងមកដល់កន្លែងនេះអ្នកទាំងអស់គ្នានឹងឃើញមានពាក្យមួយ utility នេះចុចលើនឹងមកហើយចុចយកពាក្យថា terminal មកដល់កន្លែង terminal នេះអ្នកទាំងអស់គ្នាគ្រាន់តែសេះ script តិចមកសរសេរថា this go tell មកដក clear ហើយចុចពាក្យថា reset okay reset fusion okay អ្នកទាំងអស់គ្នាសេះ f មក f uSII okay and reset fusion មកយើងគាត់ចុច enter មកអញ្ចឹងមកកន្លែងនេះវាឲ្យយើងចុចពាក្យថា yes ពាក្យថា yes នេះអ្នកនរគ្នាត្រូវសរសេរដូចវាមានអក្សរធំមកអត់មានចុចអក្សរតូចទេ y អក្សរធំមកហើយចុច es ហើយ enter មកអញ្ចឹងពាក្យដែលវា run no flat ទេ run ចប់ហើយយើងសេះ script ឥឡូវវា run ចប់ហើយយើងសេះ code run ចប់ហើយអញ្ចឹងយើងខ្វែងវាចេញមករយយើងចូលកន្លែង terminal នេះហើយចុច quit terminal មកអញ្ចឹងអ្នកនរគ្នាចុចលើសម្លេច OS ដែលអ្នកនរគ្នាត្រូវការ boot នេះហេចុចមក continue ទៀតមកចាំតិចកន្លែងហ្នឹងហើយ agree មក agree ទៀតមកអញ្ចឹងឃើញទេវានឹងមើលចូលគ្នាហើយវាឡើងឃើញ HD ចំនួន2អូខេវាឡើងចូលដល់5 12 30 GB ជាងអូខេចុច continue ទៅអញ្ចឹងវាជា Fusion Drive ហើយអញ្ចឹងណាពេលដែលវា set job វានឹងចូល OS ធម្មតាអត់បញ្ហាទេណាអូខេវីដេអូនឹងមានតែប៉ុណ្្នឹងទេហើយសម្រាប់តែសរសេរ script មិញគឺសម្រាប់តែទៅលើពពក macOS Ventura ទេអញ្ចឹងយើងមានវិធីសាស្ត្រផ្សេងទៀតនៅពេលដែលយើងត្រូវ clone iMac 1ទៅចូល iMac 1ទៀតដូចថាយើងមាន2 3អញ្ចឹងយើង filter ច្រើនយើងធ្វើតែមួយបែបហ្នឹងអញ្ចឹងតែមើលយើងធ្វើនេះហើយ set កម្មវិធីហើយយើង clone បែបនេះដាក់លើនេះយកតែម្ដងអូខេវីដេអូនឹងមានតែប៉ុណ្្នឹងទេអរគុណច្រើន